ណៃអូនកាយសំលឹកហាត់ប្រណៃបាត់គោរពលាលោកហើយលោកនៅអីសុកទុកអីស្បាយខ្ញុំសុំលាហើយទាំងអាឡៃខ្លួនខ្ញុំឃ្លាតទៅតែនៅចិត្តចិន្តាតែងគិតនឹករាល់ថ្ងៃអើព្រមទាំងបងប្អូនពូមីងអ៊ំទោះបីទូចធំសុំមិនសុខខាកុំអោយមានទុកសងឡាយណាសុខដូចប្រាថ្នាទាំងទុំថ្ងៃប្រកបដោយពុទ្ធពោថ្លៃថ្លាបវរ4ប្រការកំអោយរវៀតក្លៀតឡៃណាពួក4ប្រការបានជួបជាងឯពួកទី1គឺអាយុពួកទី2នោះគឺវណ្ណៈកើឯពួកទី3គឺសុខៈ4គឺពលៈកំក្លៀតឡៃកាយសំលឹកហាត់ប្រណិប័តគោរពលាលោកហើយលោកនៅអីសុកទុកអីស្បាយខ្ញុំសុំលាហើយទាំងអាឡៃខ្លួនខ្ញុំឃ្លាតទៅតែនៅចិត្តចិន្តាតែងគិតនឹករាល់ថ្ងៃអើយករឿងខ្យងសាំងទៅអ៊ំតាយាយនៅមានរឿងថ្មីខាងក្រោយទៀតហើយអឺនៅមានរឿងបរានថ្មីជូនខាងក្រោយទៀត